ទេវតាចុះហើយបងប្អូនទេវតាចុះតែទេវតានេះមិនមែនហោះទេទេវតានេះដើរដីធម្មតាដូចដើមមនុស្សលោកដែរនេះហើយបងប្អូនជំរាបសួរកម្មវិធីសង្ក្រាន្តនៅកូរ៉េគឺមានការបង្ហាញសូទេវតាចុះដូចនៅខ្មែរដែរតែទោះបីយើងខ្វះឧបករណ៍ផ្សេងផ្សេងទៅចឹងហើយយើងព្យាយាមនៅតែព្យាយាមធ្វើចឹងព្យាយាមធ្វើឲ្យអស់លទ្ធភាពបានប៉ុណ្ណាយើងយកប៉ុណ្ណឹងធ្វើម៉េចធ្វើគ្រប់កិច្ចចឹងហើយបងប្អូនខ្មែរយើងមកចូលរួមច្រើនមែនតើនេះមើលនេះហើយមានក្រុមឆាយ៉ាំហែហោមទៀតនេះយឺមកអែមនៅកូរ៉េឆាយ៉ាំក៏មានលបាំក៏មានដែរមានសឹងគ្រប់សពហ្នឹងយកមកពីខ្មែរអ្នករៀនរៀនមកពីខ្មែរមកកគោហើយមិនមនុស្សថ្ងៃនេះអាកាសធាតុអត់ល្អមេឃស្អឹបមេឃភ្លៀងទៀតណាតែនឹងនេះអត់បញ្ហាភ្លៀងព្យុះក៏ដោយក៏បងប្អូនខ្មែរយើងមកចូលរួមច្រើនដែរហើយបងប្អូនណែទស្សនាវីដេអូកុំភ្លេចជួយ share ម្នាក់មួយផងនោះនេះមើលខ្មែរនេះមើលខ្មែរមើលមនុស្សមកចូលរួមបតាបតាច្រើនណាស់បងប្អូនអើយហើយហើយទេវតាហើយយើងនាំគ្នាលេងទាញព្រាត់មានលេងទាញព្រាត់លូតបេលូតបាយអញ្ចឹងណាណែទាញអូខ្សែពូលំប៉ិនកភួនជើងបងប្អូននេះអូមនុស្សអូសប្បាយមែនទែនហ្នឹងតែដល់ទីណាក៏ដោយយើងជាខ្មែរមិនភ្លេចអត្តសញ្ញាណជាតិរបស់យើងលេងល្បែងប្រជាប្រិយអញ្ចឹងរួមវងរួមក្បាច់សាវ៉ាន់មានរួមម៉ាឌីសុនអីចឹងទៅនេះហើយនេះទាញព្រាត់ចប់ទាញព្រាត់លូតបាវព្រាតលើនេះទាញហឹបហឹបអូនេះការលេងទាញព្រាត់បញ្ជាក់ពីការសាមគ្គីភាពដើម្បីទទួលបានជោគជ័យនេះអូនេះអូស្រស់គ្នាល្អអ្នកឈោមើលក៏ឈោមើលដែរនេះអូចាញ់ម្ដងចាញ់ម្ដងម្នាក់លេងទាញព្រាត់គ្នាឈ្នះចូលកណោះចាញ់ម្ដងគ្នាឈ្នះចាញ់ឈ្នះចាញ់រហូតយើងលេងរកម៉ោងទាញព្រាត់ម្ដងទៅម្ដងមកនេះអូមនុស្សហើយដល់ម៉ោងរួមពងហើយរួមពងក៏ត្រឹមរួមសាវ៉ាន់ចឹងទៅអូមនុស្សដល់ក៏ក្នុងណែតនេះមើលខ្ញុំថតពីលើឲ្យមើលនេះមើលមនុស្សអ្នកបានទៅចូលរួមកម្មវិធីហ្នឹងដឹងថាសប្បាយហើយសង្ក្រាន្តនៅកូរ៉េភាគច្រើនគឺធ្វើមុននៅខ្មែរធ្វើមុននៅខ្មែរហើយចប់ក្រោយនៅខ្មែរទៀតធ្វើហោហែតាមតំបន់អញ្ចឹងបងប្អូនខ្លះឆ្ងល់ថាជុំអ្នកនៅកូរ៉េឃើញតែកម្មវិធីរហូតសង្ក្រាន្តនៅខ្មែរគេចប់ហើយឯងនៅឡើយតាមពិតគេធ្វើតាមតំបន់អញ្ចឹងណាគេចែកគ្នាធ្វើតាមតំបន់ជួនកាលអ្នកខ្លះធ្វើខែ5អ្នកខ្លះធ្វើខែ4អ្នកខ្លះធ្វើខែ3អញ្ចឹងទៅតាមតំបន់ហើយមកមនុស្សបងប្អូនអើយមនុស្សច្រើនណាស់ហើយអ្នកលក់ក៏ច្រើនដែរមកណាន់ណាន់ណាន់ណែមតាន់តាត់ស្អីស្កាស់មនុស្សហើយអ្នកកូរ៉េដឹងស្រាប់ហើយស្រស់គ្នាណាវ័យហាក់ប្រហែលប៉ុណ្ណឹងអត់មានចាស់អត់សូវមានចាស់ចាស់មានក្មេងក្មេងស្ទីវស្ទីវអញ្ចឹងហើយស្អាតស្អាតទាំងប្រុសទាំងស្រីអញ្ចឹងយើងធ្វើការហត់យើងកុំភ្លេចដើរលេងធ្វើកម្មវិធីរំសាយទុកកុំឲ្យនៅផ្ទះយើងធ្វើរួមលេងជួបជុំបងប្អូនដែរបើយើងអត់មកដើរលេងមួយគេមួយឯងទេនឹកផ្ទះបងប្អូនខែចូលឆ្នាំអញ្ចឹងនេះហើយមនុស្សមកចូលរួមហើយនេះស្តង់គេលក់អីវ៉ាន់ខាងក្រៅហើយអីវ៉ាន់អូស្អីក៏មានដែរបងប្អូនដូចនៅខ្មែរជាងចង្រិតដូងអីសមស្អីនិយាយរួមដូចនៅខ្មែរទឹកអំពៅអីអីអូមិនខ្វះទេនេះនេះដាក់ទៅលុយមកតែរៀងថ្លៃបន្តិចនេះច្រើនណាស់ស្អីក៏មានសំខាន់ឲ្យមានបច្ច័យមានលុយចង់ហូបអីហូបអានេះអូនេះស្តង់ឯងឃើញស្តង់មិនអន់ដូចបនធំនៅខ្មែរអញ្ចឹងហើយអរគុណសម្រាប់ទស្សការទស្សនានេះបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតណែមើលទឹកអំពៅអូនេះហើយកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងហើយបដល់បងប្អូនទស្សនាអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយជម្រាបលា។